ជំរាបសួរពុកម៉ែបងប្អូន25ខាត់ក្រុងបាទថ្ងៃនេះខ្ញុំបាទជាងចម្លាក់ប្រមាណនេះបាទសូមបង្ហាញនៅក្បាលខ្សែក្រវ៉ាត់ដែលជាស្នាដៃរបស់កូនខ្មែរបាទជាងខ្មែរសុទ្ធសាធបាទអត់មានជាងបរទេសទេពុកម៉ែបងប្អូនណាបាទហើយនេះគឺជាកលាស់អាវបាទសម្រាប់ពុកម៉ែបងប្អូនដែលមាន logo ចង់ធ្វើជាស្លាកយីហោ logo ក្រុមហ៊ុនបាទឬក៏ឈ្មោះបាទឈ្មោះបុគ្គលិកឈ្មោះរបស់ logo របស់កន្លែងក្រុមហ៊ុនរបស់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចកម្មង់បានបាទហើយនេះគឺជាម៉ូដថ្មីបាទ design ថ្មីហើយពុកម៉ែបងប្អូនដែលគាត់ចង់បានម៉ូដបាទផ្លាច់ផ្លែមានឈ្មោះបាទមានចង់និយាយថាធ្វើអ្វីដែលជាលក្ខណៈថ្មីពុកម៉ែបងប្អូនបាទដូចជាប្រាក់អ៊ីតាលី 18K ដែលភ្លឺដូចផ្លាទីនសអញ្ចឹងពុកម៉ែបងប្អូនហើយនេះបងប្រុសបានជួយមួយយោបាទប្រភេទក្បាលខ្សែក្រវ៉ាត់ហើយនឹងកលាស់អាវហើយអរគុណបងប្រុសមែនតើបាទគាត់អាចថតមុខទេបាទហើយអរគុណសម្រាប់ការគ្រប់គ្រងនិងការជួយ like share របស់ពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនដែលគាត់នៅតាមបណ្ដាខេត្តដូចថាគាត់អត់បានមកដល់លេងអញ្ចឹងពុកម៉ែបងប្អូនអាច add Telegram លេខខ្ញុំផ្ទាល់មាន2ប្រព័ន្ធបាទប្រព័ន្ធ Secondហាន0998677778រីឯប្រព័ន្ធ Smart វិញ0818677778បាទអរគុណមែនតើសម្រាប់ការបាទជួយគាំទ្រអ្វីដែលជាស្នាដៃកូនខ្មែរយើងពុកម៉ែបងប្អូនណាហើយអរគុណបងប្រុសដែលគាត់ស្រឡាញ់នៅស្នាដៃទឹកដៃកូនខ្មែរអរគុណសម្រាប់ការជួយ Like Share បាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ